ថតវីដេអូព្រឹកគេបងប្អូនបានកូនត្រេនមួយយកមកដាក់ចំណីព្រាបបាកងបាយហើយកម្មវិធីគាត់បាយយ៉ាទូផ្អើលទៀតតោះចូលរួមទស្សនាអស់ហើយមួយខ្ញុំបាទគោទៅព្រាបបងប្អូនណាឃើញទេអរសីអរសីបាយកូនបាយហ៎ក៏បាក់បាយបាយវាឃើញវាមកឥឡូវកូនតែបាក់កាន់នៅក៏បាក់បាយនេះបាយទៅវាស៊ីមកហើយកូនបាយទៅវាស៊ីហើយតោះនៅវាមកស៊ីហើយបាយខាងហ្នឹងទេបាក់បាយទៀតបាយតែវាឃើញវាមកស៊ីនៅស្រាជ័យជំនះបាទរូបសំណាក់ប្រវត្តិជ័យមន្ទី7ហើយនឹងសំណាក់ជួនណាតាមកប៉ាត់នេះកណ្ណាបាទទៅម៉ាយវិស៊ីទៅទៅគៀកវាកុំគៀកខាងពេកគៀកមុំមុំហ្នឹងទៅអឺវាផ្អើលទៅមិនបាច់ទៅគុនអាផ្សេងផ្សេងនេះវាអត់ឃើញកូនម៉ាចំណៃឲ្យស៊ីវាអត់មកនោះអូហោះវូបាទវាណាស់គ្នាទៅណាវាផ្អើលកូនដេញគ្នាលេងឃើញនៅខុសលើតបលអូទៅនោះអូអត់ទៅនោះអើយបាទថ្ងៃពីជិះថ្ងៃអុំទូកទី1បងថ្ងៃទី7ខែ11 2022ទៅបាយឲ្យគាត់មកប៉ាបាយមកចាក់ឲ្យប៉ាអស់មកគាត់អស់ណាមើលអានេះអង្គបងប្អូនអង្គស្រូវថ្មីអូប្រុសស្អាតនេះណាប៉ុណ្ណឹងចេះដាក់ចេះឆ្លាញ់សត្វដាក់ចំណីឲ្យសត្វស៊ីតែបងប្អូនមើលទឹកទៀតទូទៅតោះយើងអស់អង្គហើយមើលបឹងបាយទៅហើយចាក់ដាក់ដៃកូនចាក់ណាប៉ាដាក់ចាក់ចាក់ឲ្យដាក់បាត់ដៃមកអូចាំមកទៅចាប៉ាមកវិញទៅបាយទៅកូនទៅបាយទៅវូអឺតាតាសូមអរគុណចំពោះការតាមដានទស្សនាបានសូមចប់វីដេអូត្រឹមនឹងហើយ